ប្រដាល់គុណខ្មែរកំពុងឡើងកោតប្រចាំក្លឹបធនសុភាគុណខ្មែរកីឡាករធនផានិតបានបង្ហាញការបដិញ្ញាចិត្តខ្ពស់សម្រាប់ការបង្ហាញវត្តមានអមគូដណ្ដើមពានរង្វាន់កណ្ដាប់ដៃមាសរបស់សង្វៀន Boostrong King of Power គុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ P អាននាថ្ងៃសៅរ៍ទី11ខែតុលាឆ្នាំ2025នេះអ្នកលេងគុណខ្មែរធនផានិតបានឲ្យដឹងថាសម្រាប់ការត្រៀមខ្លួនគឺគ្រប់គ្រាន់ទាំងការវឹកហាត់និងពង្រឹងសមត្ថភាពចែកទេសផានិតបានបញ្ជាក់ថាកន្លងមកធ្លាប់ប៉ះកីឡាករមកពីប្រទេសមីយ៉ាន់ម៉ាច្រើនមកហើយទាំងបច្ចេកទេសនិងក្បាច់ប្រហាក់ប្រហែលនឹងកីឡាករគុនខ្មែរដែរដូច្នេះការប្រកួតលើកនេះមិនសូវជាបារម្ភប៉ុន្មាននោះទេសប្តាហ៍នេះខ្ញុំមានឈ្មោះប្រកួតនៅសង្វៀនភីណានដៃគូដូចជាមីយ៉ាន់ម៉ាបងសម្រាប់កីឡាករនៅខាងមកពីខាងមីយ៉ាន់ម៉ាគឺគាត់ល្អស្វិតហើយស៊ូសម្រាប់ខ្ញុំអត់អីបងខ្ញុំព្យាយាមប្រកួតឲ្យល្អអស់ពីសមត្ថភាពនិយាយទៅទូទៅដែរបងតែយើងចាំមើលចាត់ដែងព្រោះកីឡាករមានបាច់គុណនិងភាពល្អធន់អីបងផ្សេងគ្នាអស់ការត្រៀមខ្លួនគឺហាត់ជាប់សម្រាប់ការប្រកួតលើកនេះខ្ញុំនឹងតាំងចិត្តថាធ្វើឲ្យបានល្អយកជ័យម្នាក់ជួយខ្លួនឯងឲ្យបានសម្រាប់ការបារម្ភទៅអត់មានអីច្រើនហ្នឹងគឺយើងចាញ់ឈ្នះយើងខំប្រឹងប្រកួតឲ្យអស់សមត្ថភាពក៏បញ្ជាក់ថាសម្រាប់ការប្រកួតខាងលើនេះអ្នកប្រដាល់គុនខ្មែរធនផានិតនឹងត្រូវជួបជាមួយនឹងកីឡាករមកពីប្រទេសមីយ៉ាន់ម៉ាសាយតុនវីងអងក្នុងប្រភេទទម្ងន់60គីឡូក្រាមលក្ខណៈមិត្តភាពអន្តរជាតិអមគូដណ្ដើមពានរង្វាន់កណ្ដាប់ដៃមាសរបស់សង្វៀន Boostrong ដោយចាប់ផ្ដើមចាប់ពីវេលាម៉ោង 5:30 នាទីល្ងាចតទៅ